ថ្ងៃនេះយើងបានបញ្ចប់សពគ្រប់បាទ100%ទៀតហើយបាទផ្ទះពើហាបុកកប៉ាល់របស់យើងຂະຫນាត512បាទមាន2បន្ទប់គេងបាទកន្លែងទទួលភ្ញៀវផ្ទះបាយនិងបន្ទប់ទឹកមួយបាទហើយយើងធ្វើនៅខាងមេសាងបងប្អូនបាទខេត្តព្រៃវែងបាទម៉ូតនេះបុកកប៉ាល់បាទអញ្ចឹងសម្រាប់ຂະຫນាត512យើងមានម៉ូតច្រើនបងប្អូនបាទបងប្អូនចង់ធ្វើបុកកប៉ាល់ក៏បានបាទចង់ធ្វើម៉ូតធម្មតាក៏បានដែរបាទអញ្ចឹងជ្រីជ្រុងអីបងប្អូនអាចមើលបានបាទយើងសម្រិតសម្រាងបាទយើងលម្អិតមកស្អាតបាទ ចឹងការងារបងប្អូនមើលតាមវីដេអូទៅឃើញហ៎បាទគឺយើងបិទទាំងអស់បាទយកទៅសសងខាងបាទយើងបិទបាទការ៉ូប្រភេទស្ងួតគ្រើមហើយយើងបំពាក់អំពូលពេលរាត្រី2គ្រាប់ទៀតអំពូលនឹងភ្លឺលើក្រោមបាទពេលយប់ភ្លឺស្អាតណាបាទហើយសម្រាប់ការ៉ូយើងបើប្រើការ៉ូសាច់ម៉ាប់បាទកញ្ចក់5ជាន់ការ៉ូចដា3កាំបាទហើយយើងមានធ្វើប្រកាន់ដៃណាបាទសម្រាប់អ៊ំចាស់ចាស់បាទគាត់ឡើងអីបាទឲ្យយើងអាចតោងកាន់បានបាទ ចឹងខាងមុខយើង design បាទដាក់ជាប្រភេទបាទសួនផ្កាបាទដាំផ្កាបាទអានេះចាស់ផ្ទះគាត់ដាំផ្កាបាទលេងលេងចឹងទៅបាទបាទដាំបន្លែដាំអីក៏បានបាទតាមចំណង់ចំណូលចិត្តបាទស្អាតមែនតើជ្រីជ្រុងអីបាទសម្រាប់ជ្រីជ្រុងយើងមិនមែនយកទៅខាងមុខចំហៀងអត់ទេបងប្អូនបាទជ្រីជ្រុងគឺចំហៀងអីក៏យើងលេងទៅសផុសបាទសុំកៅពន្លឺអីបាទគឺយើងដាក់មកស្អាតជូនតែម្ដងបងប្អូនបាទមិនមែនមកទៅខាងមុខបាទចំហៀង អត់មានម៉ូតទេបាទកៅពលឺយើងលេងស៊ុំប្រួយយើងលេងស៊ុំបាទយើងលេងទៅសក់ផុសបាទមកស្អាតតែម្ដងបាទហើយសម្រាប់ផ្ទះដែលយើងធ្វើគឺយើងព្រីការចាក់សាបជុំវិញផ្ទះឲ្យបាទដីចាក់ពេញបាតផ្ទះស្តុកបកុនអីក៏នៅលើខាងកំចាបាទអញ្ចឹងតម្លៃនេះគឺបងប្អូនចាំទៅចូលរស់នៅទេបងប្អូនមានតែទឹកបាទមានតែភ្លើងសម្រាប់ក្រុមការងារខ្ញុំប្រើប្រាស់បាទអំឡុងពេលសាងសង់ទៅគឺបានហើយចឹងតាក់ទងជាមួយកន្លែងប្រកាន់ដៃនេះបងប្អូនចង់បានបែបប្រកាន់ដៃចឹងក៏បានបាទចង់បានជាលក្ខណៈបង់ក៏បានដែរ បាទបងប្អូនមានជំរើសបាទបងប្អូនខ្លះគាត់ចង់បានគួយលេងខាងមុខហ្នឹងបាទគាត់ធ្វើយកជំរើសដាក់បងបាទបងប្អូនខ្លះគាត់ឆ្លាញ់បែបប្រកាន់ដៃចឹងបាទយើងផ្ដល់សិទ្ធិសេរីភាពដល់បងប្អូនណាក្នុងការរើសបាទចូលមកដល់បាទកន្លែងទទួលភ្ញៀវបាទចឹងកន្លែងទទួលភ្ញៀវយើងមាន disjoncteur បាទមានព្រីកុងតាក់សម្រាប់បិទបើកអំពូលណាបាទអំពូលយើងអាចដូរពណ៌បានតាមបងប្អូនស្រឡាញ់បាទបាទពូប្រេងកែផ្សេងមួយណាបាទ ហើយកន្លែងទូភ្ញៀវបាទយើងយកមកល្វែងម្ដងហើយមានបន្ទប់ទី1បន្ទប់ទី2ហើយនិងផ្នែកផ្ទះបាយខាងក្រោយតលាយល្អមែនទេបងប្អូនណាបាទអត់តូចទេຂະຫນាតនេះហើយពីដាននេះលេងពីដានម៉ូតពីរផុងពូធំកដាមកស្អាតជូនតែម្ដងនេះបន្ទប់គេងបាទទី1បាទយើងហៅបន្ទប់មេគ្រួសារក៏បានដែរបាទដោយសារមានបុកកប៉ាល់បាទខាងមុខបាទចាស់គាត់នៅតែថែមនឹងនន់ទៀតទៅបាទស្អាតភ្លឹងហើយបាទនៅតែថែមនឹងនន់ទៅស្អាតភ្លឹងហើយថ្ងៃនេះយើងប្រហើយបាទការងារកញ្ចក់បន្តិចបងប្អូនណាបាទ នេះក៏បន្ទប់មេគ្រួសារបាទកន្លែងទទួលភ្ញៀវបុកកប៉ាល់បានធំជាងគេបាទបានកន្លែងបុកកប៉ាល់ទៅមុខហ្នឹងគឺធំជាងគេបាទយើងមានព្រីកុងតាក់សម្រាប់ចុចបិទបើកអំពូលណាយើងចូលបាទទៅបន្ទប់ទី2ទាំងអស់គ្នាបាទបាទនេះជាបន្ទប់ទី2បងប្អូនបាទតលីល្អបងប្អូនបាទຂະຫນាត5 12នេះអត់តូចទេបាទហើយយើងមានប្អួចមួយបាទយើងចូលមកយើងមានបាទព្រីកុងតាក់បាទសម្រាប់បិទបើកអំពូលណាបាទតាក់ទងជាមួយនឹងពូលនេះគឺយើងអត់ប៉ងចូលគ្នាទេបងបាទគឺយើងបែកផ្នែកកែផ្សេងបាទពូល LED និងពូលធំកណ្ដាលផ្សេងហើយមាន3ពណ៌សម្រាប់បងប្អូនរើសបាទចឹងបងប្អូនអាចមើលបានក្រុងជាងយើង highlight ពណ៌ខ្មៅចេះស្អាតបងប្អូនបាទមើលទៅវាអឺជាងលិចណាតែហ្នឹងតាមការ៉ូបាតបងប្អូនរើសដែរបងប្អូនខ្លះគាត់យកការ៉ូបាតរៀងខ្មៅហើយយើងយកអាការ៉ូជើងជាងហ្នឹងបិទតែម្ដងបាទបើប៉ុន្តែបើកគណៈការ៉ូពណ៌សផ្កាអីយើងបិទពណ៌ខ្មៅចេះទៅលិចបាទអញ្ចឹងស្អាតបងប្អូនមកស្អាតហើយយើងមានប្អួយមួយហើយយើងចេញបាទដោយឲ្យសម្រាប់គាត់ដាក់ម៉ាស៊ីនជែកទៅថ្ងៃក្រោយណាបាទករណីបងប្អូនចង់ដាក់ហ្នឹងហើយយើងចេញឲ្យស្រាប់បាទកុំឲ្យថ្ងៃក្រោយពិបាកវះបាទយើងគិតគូរឲ្យមកសពបងប្អូនណាបាទ បាទនេះយើងមានព្រីភ្លើងមួយគ្រាប់ទៀតបាទអញ្ចឹងព្រីភ្លើងយើងមានពីរគ្រាប់កន្លែងនេះមួយគ្រាប់បាទកន្លែងចិត្តមាត់ទ្វារនោះមួយគ្រាប់បាទអញ្ចឹងបងប្អូនប្រើប្រាស់បានមកឆ្ងាញ់បងប្អូនណាអត់ចាំបាច់ត្រូវរត់ខ្សែតពីនោះទេជាសម័យថាក្បាលគ្រែយើងកន្លែងនោះបាទយើងចង់ដោតទូរស័ព្ទអីយើងដាក់តុមួយមកឬក៏ទូសម្អាងអីយើងប្រើព្រីភ្លើងនេះតែម្ដងបាទអញ្ចឹងប្អួតយើងចេញឲ្យច្រើនបងប្អូនណាកន្លែងទូភ្ញៀវនេះពីរបាទនេះក្របនេះក្របបាទនេះមានទ្វារបឆោតបាទយើងមានទ្វារបឆោតមួយបាទហើយកន្លែងនេះយើងមានព្រីមួយគ្រាប់ទៀតបាទបងប្អូនដាក់ទូទឹកកកអីត្រូវតែម្ដង បាទអញ្ចឹងនេះយើងចូលមកដល់ផ្ទះបាយបាទផ្ទះបាយយើងមានព្រីមួយគ្រាប់ដែរបាទសម្រាប់ដោតទូទឹកកកបាទដាក់ដៃនេះទូទឹកកកបានហើយឆ្នាំងបាយអីចឹងទៅបាទតែកន្លែងនេះមានករណីពីរបងប្អូនណាបាទករណីដែលបងប្អូនបើកអាទ្វារនេះចេញចំហៀងអាហ្នឹងយើងដាក់ទូទឹកកកបានបាទយើងដាក់កន្លែងនេះបានយើងចំណេញកន្លែងដាក់ទូទឹកកកតែករណីបងប្អូនយកបើកទ្វារបើកចូលក្នុង បាទបើបើកទៅអញ្ចឹងនោះគឺយើងដាក់បាននេះបាទអញ្ចឹងនេះជាការសម្រេចចិត្តរបស់បងប្អូនបាទនេះផ្ទះបាយយើងសល់មកល្មមបាទបាទយើងមានស៊ីងយើងចានមកផតបាទមានសម្រាប់កន្លែងដាក់ចានប្រហូរទឹកអីចឹងទៅបាទយើងមានព្រីឡើយនេះមួយគ្រាប់ទៀតហើយយើងមានកុងតាក់បាទសម្រាប់បិទបើកពូលពីដានគឺជាពូលភ្នែកកែបបាទនេះបន្ទប់ទឹកបាទបន្ទប់ទឹកយើងមាន2ចុចបាទហើយយើងមានម៉ាស៊ីនបិទក្លិនមួយហើយនឹង អំពូលមួយបាទអំពូលផ្នែកកែបមួយបាទនេះបន្ទប់ទឹកបាទយើងចូលមកយើងដាក់សម្ភារៈឲ្យមួយឈុតបាទមានបង្គន់បាទមានឡាបូបាទមានទឹកកាឈូកស្នួរកៅអៅបាទសម្រាប់ដាក់សាប៊ូខ្សែអនាម័យបាទស៊ីហ្វុងយើងប្រើស៊ីហ្វុងប្រភេទទប់ក្លិនណាបាទខ្ញុំទៅម៉ាស៊ីនបាទកញ្ចក់ខ្នាតធំឲ្យមានម៉ាស៊ីនបឺតក្លិនបាទមានពូលមានអីយំទៅមកប្រើប្រាស់បាទមានផាសុខភាពតែម្ដងបន្ទប់ទឹកបងប្អូនសំល្មមបាទហើយទ្វារម៉ូតក៏ស្អាតទៀតបាទពណ៌នេះ អែមទេមានទ្វារចេញចំហៀងមួយបាទពើហាទេមិនតែការរៀបចំយើងបងប្អូនអាចមើលបានបាទមកស្អាតជូនតែម្ដងហើយយើងមានកៅពលឺបាទ6គ្រាប់ដើម្បីយកពលឺបាទចេញចូលឡើងផ្ទះបាយណាអឺមេសាងបងប្អូនបាទខាងមេសាងបាទខេត្តព្រៃវែង។